ទៅទៀតទេអង្គការបងលោកប៉ាបងយាយបានដឹកនឹងនេះរហូតមកហើយនិយាយគ្នាជាប់ជានិច្ចបានជាលោកអានិងធ្វើដូច្នេះព្រមមកពីស្រឡាញ់អូនណាតែគ្មានអ្នកណាដឹងថាគេធ្វើម៉េចខ្ញុំទេគ្មានអ្នកណាដឹងទេក៏និយាយទៀតអីខ្ញុំមិនចង់លឺទេខ្ញុំមិនចង់លឺទៀតទេតើកែខ្ញុំមិនទៅលឺហើយបាននៅតទៅទៀតមានរឿងហើយព្រោះអ្នកទាំងអស់គ្នាមិនមែនជាកែតែមិនបានដឹងថានេះធ្នាធ្វើឯកាខ្លាំងនោះដូច្នេះជិះទៅនិយាយបានហើយមិនតែគួរអត់កាន់ជើងខាងអ៊ំទេអត់ទេចាខ្ញុំកាន់ជើងកែហើយមកខ្ញុំវិញព្រះគេបោកបាត់នេះខ្ញុំក៏មិនសុខចិត្តដែរអាស្រេចមកទៅហើយប្រផុលនិយាយជាមួយអ្នកណាមានសង្ខារហើយយើងឃើញសឹកសៀវភីនោះហើយណាលោកបណ្ដាទូសាមកចៅមិនកែក៏ខ្លាំងទូសាមកហើយបងនៅដើរទេមិនដឹងស្អីណា
បានហើយគេនឹងមានដង្ហើមទេនឹងមានដង្ហើមទេមិនដល់ស្លាប់ណាចុះចុះចុះអូចាជីកចោលកណ្ដុរដែរគេមិនដល់ស្លាប់ទេអញណាចាយ៉ាងមិនដែរអត់ការទេចាមិនដល់ស្លាប់ទេអត់ចាអញណាអញណាម៉ាស្លាប់ហើយកូនយ៉ាងម៉េចកាក់អីនៅថ្ងៃនេះណាកាក់អីកូនខ្ញុំក្រំគ្នាចិត្តណាស់លោកទុតិយលោកទុតិយលោកទុតិយអត់ជួបតែគ្រៀងទេប្រហែលជានៅក្នុងបន្ទប់វាកាត់ហើយចាឈួតទេនាងប្រហែលទៅហើយណាអូតែណាកូនខ្ញុំទៅឡើងណាអូកំអីញញួរជួយចាប់ជួយចាប់អត់លោកជួយចាប់ផងមិនកំតែកូនម៉ាអត់គេមិនចាប់ខ្ញុំទេចុះគេអីថាចាំតែណាណែមែនណាហើយចាំមិនអញចាំបាច់ហាន់ទៅខាងនេះទៅមែនហើយចាំមិនណាអញចង់សម្រាប់ខ្លួនណែមិនក៏កំណត់ខ្លួនអញ្ចឹងកូនអត់ទៅចូលទៅទៀតមិនស្នាប់មិនទាន់បាននិយាយណាចាអញមិនទាន់ឃើញទេតែគេកំពុងតែសម្រាប់ខ្លួនឯងណាអូអត់ឃើញទេចាមិនទៅទៀតអត់បានទេដឹងចាម៉ាខ្ញុំបាត់ឡើងប្រហែលទៅតាមណាអញថាម៉េចខ្ញុំទៅផ្ទះនៅបរុងពេលចាអរគុណមកកណ្ដុំឆែកគ្មានអ្នកណាទៅលុបថ្នោតនឹងឯងតែណែយំហើយមែនទេហ่ะមិនដឹងហ្នឹងគឺទៅណាខ្ញុំខលទៅគេ30ដងហើយគេនិយាយទៅពីជំនាញនេះប៉ុណ្ណោះវាដាក់ចុះវិញរហូតប្រហែលជាញ៉ាំហើយចុះឯចាំតែទីនិយាយថាម៉េចនិយាយថាជំនាញសួរចុះតើកម្លាំងដាក់ចុះចឹងយំអាចទៅរួចមកទីពួកគេក៏ពឹងតែខាងឯងមែនហើយពុកនិយាយប្រមាណថ្ងៃមុនមិនសោះថាចង់ឃើញមកគេពេលគេដឹងហ៎ឥឡូវនេះវាយ៉ាងមិនដែរមិនដឹងទេព្រោះពេលឃើញមិនដឹងគេណាហ៎ណាទៅណៃឡានវិញខ្ញុំគួរស្រាប់ខ្ញុំស្មារតីមែនទេជិះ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  Hello លោកប៉ារ៉ូមែនទេលោកដឹងទេថាលោកមានមិត្តដែលមានចែកបោកប្រាស់ក៏ហាក់មានកលបែកហៅរើចំពងមិនគួរណារាប់រាប់តើក៏ទៀតទេអូលោកប្រហែលជាដឹងហើយមែនទេឬក៏ប្រហែលជានៅក្នុងប្រភេទដូចគ្នាដែរប្រសាលហើយមួយប៉ារ៉ូលោកគេមិនស្គាល់គ្នាតាំងពីតូចមកបើមិនសប្រាយទេស្ដាប់បានទេអត់ចំណាយក្នុងចិត្តឡើយមនុស្សប្រភេទតែមួយទៅរាប់អានគ្នាបានសូមឲ្យរាប់ដល់ចេះស្លាប់ទៅចុះណាពេលនោះបាត់បង់គេអស់មួយជីវិតហើយល្អណាស់ពេលគ្រៀងក្រៃមួយទៀតទៅហើយមិនកើតទេកំពុងតែកាត់អ្នកជំងឺផងអ្នកជំងឺសោយស្លាប់ហើយតែគេព្រឹកកំណត់ក្នុងពោះតែកែកាត់អីហ្នឹងបាទមកខ្ញុំអត់ទៅឲ្យគេរួមឡើងកែថ្នោតពី15ចប់តែ